there. Subscribe to my channel. And also press. បាទអញ្ចាតគម្រាបទូប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអិចអភិសរញូទថៃបាទសូមលើកនៅអត្ថបទដ៏ស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1មិនដឹងហៅបែបណាខ្លួនជាមន្ត្រីអនុវត្តច្បាប់យកស្រាដឹកមុខប្រើហិង្សាបុកលើប្រពន្ធវាយបែកមុខបែកមាត់សូមថ្នាក់លើជួយរកយុត្តិធម៌ផងអញ្ចឹងទៅវិញបាទប្រិយមិត្តបានទស្សនាក្នុងរកថតហើយ ឃើញថាមន្ត្រីនគរបាលម្នាក់បាទជាអ្នកអនុវត្តច្បាប់ផងហើយម៉េចក៏ប្រើប្រាស់អំពើហិង្សាបាទទៅលើប្រពន្ធបាទទៅលើកូននិទានបាទគ្នាមិនដឹងអីណាបាទហេតុអីបានជាយកស្រាដាក់មុខបែបនេះបាទបើមិនស្រឡាញ់ទេបាទរៀបការជាមួយនាងធ្វើអីបាទទៅទៀតយើងមកតាមដានមើលថាតើរឿងរ៉ាវនេះបាទយ៉ាងណាអត្ថបទទី2 ក្រោយជួបរឿងផ្ទុះភ្លៀងច្រើនលើកពេកច្រាប់តែអ្នកនាងសេងសុខឹមបានប្រកាសបដូរឈ្មោះឲ្យហៅបែបនេះបាទហៅបែបណាទៅបាទប្រិយមិត្តបានស្គាល់ហើយអ្នកនាងសេងសុខឹមមកតែតាក់សង្សារនេះជើងឃើញថាក្រោយពីបានបែកសង្សារមកអ្នកនាងសេងសុខឹមបាទកាន់តែលែងខ្លួនលែងស្តាយបាទកាន់តែស្រស់ស្អាតខ្លាំងជាងមុនថានទៀតផងបាទលើនេះឃើញថាប្រកាសឲ្យហៅឈ្មោះបែបនេះបាទឈ្មោះយ៉ាងណាចឹងប្រិយមិត្ត យើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅមិនដឹងហៅបែបណាខ្លួនជាមន្ត្រីអនុវត្តច្បាប់បើជាយកស្រាដឹកមុខប្រើហិង្សាបុកលើប្រពន្ធបែកមុខបែកមាត់ទុំថ្នាក់លើជួយរកយុត្តិធម៌ផងវាពិតជារឿងដ៏គួរឲ្យស្អប់ណាស់ហើយក៏មិនដឹងថាជាមនុស្សប្រភេទអ្វីនោះដែរដែលខ្លួនធ្វើជាមន្ត្រីប៉ូលីសតែមិនគួរណាចរិតអន់គ្រាន់តែប្រពន្ធតែកំភ្លៀងមួយដៃ ដោយសារអត់ទ្រាំពុំបានទៅនឹងទង្វើផឹកស្រាសវឹងមុខដល់ផ្ទះរោគរឿងឆ្លោះប្រពន្ធកូនបានឆែកកំហឹងហ៊ានលើកដៃវាយប្រពន្ធកំពុងតែមានផ្ទៃពោះឡើងបែកមុខបែកមាត់ដល់ថ្នាក់ហូរឈាមតាមត្រចៀកនិងសូមបីតែកូនក៏វាយគ្នាអត់ដឹងខ្យល់គួរឲ្យអាសូរណាស់នឹងបានវាយបុកលើកូនដែលគ្នាអត់ដឹងអីគួរឲ្យអាសូរណាស់លើកពីនេះប្តីជាមន្ត្រីចរិតពេលរូបនេះ ថែមទាំងបានគម្រាមបាញ់សម្លាប់ប្រពន្ធថែមទៀតផងដោយឲ្យទៅប្តឹងអ្នកណាប្តឹងទៅព្រោះខ្លួនមានខ្សែធំជាប៉ូលីសនេះបើតាមស្ត្រីជាប្រពន្ធដែលមានគណនី Facebook ឈ្មោះថាសវត្តីបានបង្ហោះវីដេអូនិងរូបភាពក្រោយរងអំពើហិង្សាដ៏សាហាវព្រៃផ្សៃពីប្តីកំណាចរូបនេះដោយបានរៀបរាប់ទាំងក្តីឈឺចាប់បំផុតថាលើកទី1ក្នុងជីវិតមិនស្មានថាជួបរឿងថោកទាបបែបនេះខ្លួនជាមនុស្សប្រុសពេញកម្លាំង ហើយជានគរបាលប៉ូលីសយល់ដឹងពីច្បាប់ដែរតែមកប្រើហិង្សាមកលើប្រពន្ធកូនយកស្រាដឹកមុខផឹកស៊ីរោគរឿងឆ្លោះវាយដំច្រំធាក់ប្រពន្ធវាយដំទាំងខ្ញុំជាប្រពន្ធមានកូននៅក្នុងផ្ទៃមួយខែទៀតហើយកូននៅឱបនឹងដៃផងហ៊ានលើកដៃវាយសាហាវលើសាត់ហើយមកដើរតួកំសត់ហូរទឹកភ្នែកមកគេសុទ្ធតែមកពីខ្ញុំប្រពន្ធវាយគេមុនតាមមនុស្សស្រីកំពុងចាញ់កូនទាំងលោកប្តីមួយដៃ លោកហៅសត្វតែងងែងពេញមាត់វាធ្ងន់ធ្ងរស្ត្រីជាប្រពន្ធបានដឹងថាឆ្លុះច្រើនដងហើយដល់ថ្នាក់ចែកផ្លូវគ្នាក៏មានដោយសារតែហេតុផលដដែលៗផឹកស៊ីចេញចរិតពីលតែក៏មិនដល់ថ្នាក់នេះអនិតតែកូនគ្នាកំពុងតែដេកដងលក់ត្រូវពួកកបាចំមុខយងកាំងដោយសារតែទង្វើដល់ថោកទាបសាហាវស្រាដឹកមុខខ្ញុំឡើងខ្វល់មុខមាត់អីទៀតហើយបើខ្ញុំមិនមាត់ស្មើនឹងទុកឲ្យវាបានចិត្ត ព្រោះគេបានបោះសម្ដីយកខ្សែចេញមកគេមិនខ្លាចទេព្រោះខ្សែគេធំណាស់ជាប៉ូលីសគំរាមរកបាញ់សម្លាប់ខ្ញុំទៀតទៅហើយណាជាមួយនឹងទង្វើហិង្សាដ៏សាហាវដែលត្រូវមានទោសមិនអាចរួចខ្លួននេះនាងក៏សូមស្នើដល់អ្នកច្បាប់មេត្តាជួយរកយុត្តិធម៌ដល់រូបនាងផងដល់នាងបានលើកឡើងថាតើមានយុត្តិធម៌ទេសម្រាប់អំពើហិង្សាលើនារីនិងកុមារបែបនេះ ទោះជាលើកទី1ក៏ខ្ញុំមិនគិតថានឹងកើតឡើងធ្លាប់បែកគ្នាមួយឆ្នាំហើយខ្ញុំខំទ្រាំព្រោះកូនតែបើដល់ប្រើហិង្សាហើយក៏មិនបាច់គិតទៀតផ្លូវច្បាប់ក៏ត្រូវតែធ្វើព្រោះការពារខ្លួនខ្ញុំហើយក៏មិនបន្តស្រាដែរវាជាសន្តានមនុស្សឈឺខ្លួនមិនស្មើឈឺចិត្តដែលសម្រេចចិត្តត្រឡប់ជាមួយនឹងមនុស្សចិត្តពេលអន់ជាងសត្វបាទប្រិមិត្តនេះគេតកតឹងនឹងរឿងរ៉ាវបានកើតឡើងទៅលើ ស្ត្រីម្នាក់ឈ្មោះថាសវត្តីបាទត្រូវបានលោកប្តីជាមន្ត្រីនគរបាលទេណាបាទជាអ្នកយល់ដឹងច្បាប់ផងបាទសវឹងស្រាបាទរោគរឿងវាយដំប្រពន្ធកូន
bài ni bà lần ni ắt trom hay mà propon nung sạt tới tiệt bà chơi tạm miền tạm mà đong nà hay dương sông khâm tha chbab nung chui rục chơi thọ đọ sตรี អគុណ ប្រិមិត្ត សូម បញ្ចប់ នៅ អត្តបទ នេះ ហើយ យើង មក តាម ដាន នៅ អត្តបទ មួយ ទៀត ក្រោយ ជួប រឿង ព្យុះ ភ្លៀង ច្រើន ពេក ស្រាប់ តែ អ្នក នាង សេង សុខឹម ប្រកាស បដូរ ឈ្មោះ ឲ្យ ហៅ បែប នេះ ជា ការ ប៉ັດ ណាស់ ជាចាក់ ថា ប្រិមិត្ត ជា ច្រើន បាន ជា ជ្រាប រួច មក ហើយ ពី តារា ចម្រៀង ប្រុស ដ៏ ល្បី ឈ្មោះ គឺ លោក ជើម ក្រោយ ពេល មាន តំណាក់ តំណង សាង ភាព ផ្អែម ល្ហែម ជាមួយ នឹង តារា ស្រី ល្បី ឈ្មោះ មេ ម៉ាយ កូន មួយ សាច់ សរ ខ្ចី អ្នក នាង សេង សុខឹម អស់ រយៈ ពេល ជា ច្រើន ខែ ក៏បានធ្វើការប្រកាសបែកផ្លូវគ្នាហើយកាលពីពេលថ្មីៗនេះដែលដំណឹងនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងស្រឡាំងកាំងព្រោះនឹកស្មានមិនដល់ថាវាមានរឿងបែបនេះកើតឡើងយ៉ាងណាមិញក្រោយពេលបែកបាក់ជាមួយនឹងនាយជើមជាច្រើនខែមកស្រាប់តែពេលនេះអ្នកនាងសេងសុខឹមប្រកាសបដូរឈ្មោះថ្មីដោយសារតែឈ្មោះចាស់មិនសូវល្អដោយប្រកាសបែបនេះថានាងខ្ញុំសូមប្រកាសជាផ្លូវការ នាងខ្ញុំសូមបដូរឈ្មោះពីសេងសុខឹមមកសុកទីយ៉ាវិញអញ្ចឹងសូមពុកម៉ែបងប្អូននិងហ្វេននាងខ្ញុំទាំងអស់បើសិនជាជួបខ្ញុំនៅក្រៅហើយនាងខ្ញុំថាយ៉ាព្រោះឈ្មោះចាស់វាមិនល្អសូមអរគុណបងប្អូនទាំងអស់គ្នាបាទប្រិមិត្តនេះគឺតាក់តងនឹងអ្នកនាងសេងសុខឹមបានប្រកាសបដូរឈ្មោះហើយបាទអត់ហៅសុខឹមអីនោះទេបាទឈ្មោះអត់ល្អណាបាទហៅយ៉ាយ៉ាឬក៏ទីយ៉ាទីយ៉ាណា បាទបណ្ដឹងថាយ៉ាងណាណាអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទឹកពីនេះបណ្ដាស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញូទៅហើយបាទសំឡេងនៅអត្តបទដកស្រង់មកខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់តើអត្តបទទី1មានចំណងជើងថានៅចាំបានអត់បងស្រីតើគ្រូពេទ្យវះកាត់ច្រឡំពោះវៀននិងដៃស្បូននោះ ពេលនេះមានសុខភាពល្អប្រសើរហើយក្រោយពីបានជាបាននៅទីក្រុងបាងកកនាប្រទេសថៃបាទប្រិមិត្តបានទស្សនាក្នុងរុកថតហើយឃើញថាប្អូនស្រីជីវិតថ្លៃមែនតើនដោយត្រូវបានមហាជនអាណិតអាសូរជាខ្លាំងក្រោយដែលជួបរឿងរ៉ាវបាទគ្រូពេទ្យម្នាក់ច្រឡំថាពោះវៀនទៅជាទួងសុខបាទកាត់ដោយទាំងពោះវៀនពោះតាំងដែលធ្វើឲ្យប្អូនស្រីរងរបួសធ្ងន់ធ្ងរ ក្រោយមកក៏លឺដល់សម្ដេចកតិប្រិទ្ធបណ្ឌិតបុរាណីហ៊ុនសែនក៏បានឲ្យក្រុមគ្រូពេទ្យបាទស្វាស្វែងជួយសង្គ្រោះនិងចាញ់ថវិកាព្យាបាលផងដែរឥឡូវនេះឃើញថាក្រោយពីបានទៅព្យាបាលនៅឯប្រទេសថៃឃើញថាទឹកមុខបាទប្អូនស្រីស្រស់បោះញញឹមវិញហើយបាទសង្ឃឹមនឹងជាឆាប់ឆាប់បាទទីទៀតយើងមកតាមដានលំអិតបន្ថែម អត្តបទទី2ក្តៅចិត្តទាំងយប់តែម្ដងក្រោយទៅសើប្រពន្ធខ្លួនឯងអត់ចេះផាកមានអ្នកប្រតិកម្មប្រងព្រឹត្តលោកដួងឆៃតបវិញឥតសំចៃមកថាបាទថាយ៉ាងណាទៅបាទប្រិមិត្តបានដឹងហើយអតីតអុកញ៉ាដួងឆៃបានភ្ជាប់ពាក្យជាមួយនឹងគូស្នេហ៍វ័យក្មេងយុទើបតែ 18 ឆ្នាំនោះទេគឺពិតជាស្រស់ស្អាតបាទស័ក្តិសមនឹងគ្នាបាទកាលពីដំបូងឃើញថាតែងតែបង្ហោះនៅរូបភាពបាទផ្អែមល្ហែមស្វិតស្វិតបាទដើរលេងជាមួយគ្នារហូតដល់ឌូបៃឯណោះ ឥឡូវនេះក្រោយពីស្ងាត់អត់សូវឃើញបង្ហោះរូបបាទត្រូវបានអ្នកបាទមហាជនមួយចំនួនអ្នកលេងបណ្ដាញសង្គមនឹងលើកឡើងថាបាទជាមានរឿងអីជាមួយគ្នាបាទស្រាប់តែលោកដុងឆៃក៏បានបង្ហោះរូបថតបាទគេកោយដោយប្រាប់ថាស្រឡាញ់គ្នាបាទមិនចាំបាច់តែបង្ហាញរូបអីនោះទេក៏បានតែសើនៅអនាគតភរិយារបស់ខ្លួនថាអត់ចេះផឹកស្រាអីចឹងហើយក៏ត្រូវបានអ្នកគ្រប់គ្រងមួយចំនួន ក៏បានបញ្ចេញមតិយ៉ាងប្រងព្រឹត្តបាទហាក់បីដូចជាឌឺដងទៅនឹងអតីតអភិរិយណាបាទអ្នកនាងដេតម៉ាលីណានោះបាទតើយ៉ាងណានោះចឹងប្រិមិត្តយើងមកតាមដានលំអិតនៃអត្តបទទាំងពីរនេះដោយតទៅនៅចាំបានទេប្អូនស្រីដែលគ្រូពេទ្យវះកាត់ច្រឡំពោះវៀននិងដៃស្បូនពេលនេះមានសុខភាពល្អប្រសើរពេលព្យាបាលនៅទីក្រុងបាងកកនៅប្រទេសថៃ គរំលឹកថាស្ត្រីម្នាក់ឈ្មោះថាសឿនស្រីអូនអាយុ22ឆ្នាំដែលប្រឈមនឹងការបាត់បង់ជីវិតទៅហើយដោយសារតែមន្ទីរសម្រាប់ព្យាបាលសំភពដើមអង្ក្រងផ្សារប្រៃតឹងធ្វើការរំលោភកូនស្លាប់ក្នុងផ្ទៃខុសបច្ចេកទេសពេលនោះត្រូវបានក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យកាលម៉ែតបានបញ្ជូនទៅព្យាបាលបន្តនៅឯមន្ទីរពេទ្យឯកជនមួយរបស់ប្រទេសថៃក្រោមការជួយទំនុកបំរុងរបស់សម្តេចកតិប្រិមត្តបុរាណីហ៊ុនសែន
នេះបើតាមការឲ្យដឹងពីបងស្រីចដូនមួយឈ្មោះថាចន្ទដាបានឲ្យដឹងថាប្អូនស្រីរបស់ខ្លួនឈ្មោះថាសៀងស្រីអូននិងស្វាមីជាមួយម្ដាយត្រូវបានក្រុមគ្រូបញ្ជូនទៅព្យាបាលបន្តនៅមន្ទីរពេទ្យឯកជនដ៏ទំនើបមួយនៅប្រទេសថៃដើម្បីសង្គ្រោះអាយុជីវិតរបស់នាងបងស្រីចន្ទដាបានឲ្យដឹងថាពេលនេះប្អូនស្រីរបស់ខ្លួនមានអាការៈធូរស្រាលបន្តិចហើយ នឹងមានសាច់ឈាមស្រស់បោះឡើងវិញប៉ុន្តែមិនដឹងថាបញ្ហាស្បូននិងពោះវៀនតូចដែលអ្នកគ្រូពេទ្យបានទាញដាច់នោះអាចមានពោះវៀនឬស្បូនសបនិម្មិតដាក់ជំនួសវិញបានដែរឬទេជំហានដំបូងគឺសូមឲ្យតែប្អូនស្រីរួចផុតពីសេចក្តីស្លាប់គឺប្រសាទៅហើយព្រោះនាងចង់រស់នៅមើលថែកូនស្រីនិងស្វាមីរបស់នាងសូមបញ្ជាក់ថាលោកភេងវឿនត្រូវជាស្វាមីស្ត្រីរងគ្រោះឈ្មោះសៀងស្រីអូនអាយុ25តាមយសាព័រមៀនថាគ្រូពេទ្យនៅសម្ភពដើមអំក្រងប្រៃតតឹងបានបូមរលូតទៅរក់ស្លាប់ក្នុងផ្ទៃហើយកាយទាញយកសំណល់សក់ទៅរក់ដាច់ទាំងស្បូននិងពោះវៀនតូចមកជាមួយទៅធ្វើឲ្យអ្នកនាងសៀងស្រីអូនជាប្រពន្ធរបស់លោកប្រជុំនឹងការបាត់បង់ជីវិតនិងបានចូលទៅសម្រាប់ជាបាក្នុងមន្ទីរពេទ្យសង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យកាលម៉ែតក្រោយពីបានផ្សព្វផ្សាយព័ត៌មាន ในดำเนินนี้หายตัวบ้านดังดอสำแดงกติกประเด็นบันดาลในหุ่นเซนหายเพลียมๆนู้สำแดงกบาลเอาไอจะดำอุปปัญญาไรมาตรัยหาวนำห้องนั่งไอจะดำไว้จะบันดาลมอมบนเฮงช่วยสังครุฑดอสตรีรงครุฑขังเลอระหดดอบานบรรจุเติมมันตีเป็ดไอกระชนในประเทศไทยในปีนี้กระปีบานเจ็บบาลอมรยะเนติกรองบังกอในประเทศไทยโดยมุก ឃើញថាស្ថានភាពរបស់ប្អូនស្រីមានសុខភាពល្អប្រសើរគឺស្រស់បោះជាងមុននេះបើយោងតាមគណនី Facebook ឈ្មោះថាសែមសុស្ដីដោយលោកបានរៀបរាប់ថាបំណងល្អរបស់នាងចង់រស់នៅបន្តជាមួយនឹងកូននិងប្ដីបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីប្អូនស្រីម្នាក់ឈ្មោះថាសៀងស្រីអូនបាទឥឡូវនេះឃើញថាស្ថានភាពល្អប្រសើរមែនទែន បាទសង្ឃឹមថានឹងជាសះស្បើយក្នុងពេលឆាប់ៗនេះអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតក្តីចិត្តទាំងយកតែម្ដងក្រសើរប្រពន្ធរបស់ខ្លួនអត់ចេះផឹកមានអ្នកចូលប្រតិកម្មយ៉ាងប្រងព្រឹត្តលោកដួងឆាយបានតបអត់សំចៃមាត់បែបនេះថាក្រោយពីផ្ដាច់ចំណងស្នេហ៍ប្តីប្រពន្ធជាមួយនឹងអ្នកនាងដេតម៉ាលីណាកាលពីអំឡុងខែធ្នូឆ្នាំ2020មកហើយរក្សាខ្លួននៅទំនេរជាងមួយឆ្
nâng ốc nhà khi cầm liêng. Trọng cho biết bộ kế, sắp tay bộ biệt thật phí ảnh nạc cột phẹt dìa và mây rình rình khuôn với ai nạc quam trú mình cả chập ở rõm chế khlăng. Chạy sẽ đánh các bi tên lên đủ bay lực đúng trái, bán lọt mọt tờ xa ông tư ảnh nạc cột phẹt dìa rộng bọc luôn thá. Tăng bí xóa khne, lối ở cốt mình đã dốt, nơi đủ bay đã lùi ả rạp ai khi nông gọt bộp đào xa tình ảnh ván dòng rạp luôn ánh, nâng nẹp tè cốt co mình tình. Sốc chất một tính dòng liệu bằng phẹt dòng rạp nhóm, tính tật ngọp ở bồn sạch nhóm, nâng tính cả bốp ở bồn sạch thông nhóm vinh. Hãy châu cát được bỏ quát, với tính dòng phẻ rẽ dòng rạp khuôn anh, nâng nẹp tẻ quát. Ôn lọ bệnh hơi dòng nàng nát dòng rạp nhóm, ở cốn đại ôn bàn bắt đầu ọc cá ở bồn, mình khóa bị ạ tạch tạ được bỏ bồn, cứ đúng trái. Đói lấy này dục thằng ngày thì đọc rằng bây khai thân hữu cho nàng bị bồn mà phê bí ní lục đúng trái, bàn thật xa ạ nạc cột phẻ dìa được bỏ khuôn. Tạm dạ ca bằng hoa rục thọt mùi sẵn lắc, ôm đau xa rịp rọp thà. Nơi đi xa át nghe xe rùa rục nà, bần ta nơi riêng miền trả đất mì dịt lõ, mình chạy phạc xô ra mê ra dết, đại dù chất nâng đăng tục thổ rẹ lùm bạ dưỡng. Hãy prôm tự tùa dọc ở vầy vầy cục giang, rục bà dưỡng cứ mình nghe rục bá nụ tê. Ở con ôn xong rạp ca châu mốc chỉ vật bòn đồn chai. Tôi giang ná ca từ xa nút, trước ban mặt tệ môi chùm đuôn cật thà lục điểm. Trước ban mặt tệ môi chùm đuôn cật thà lục điểm đám ở kê. Rồi hốt đoàn biên bọt tạc cam về nhé giang bình priết. Tiếp này dục ngay tịt đọc bình buôn khai thân nút. Lúc ban bằng hòa xa cho lời tọc bình thà. Nhóm chung ngon nạ thà. Nhóm còn tại từ xa mình được nhóm trở lãnh nơi lời phêch nhóm xót mà nè mà nè. Đôi chì trông chư chắp ồ nán nông khuôn mê. Nhóm bằng bàn được đồng phái phá ca rư thà ôi bộ cô ná mà nè tê.
ចូលពិចារណាតាមការគូក្រោយការបង្ហោះសារបែបនេះស្រាប់តែមានមតិមួយចំនួនបានលើកឡើងថាអត់មាននរណាឈឺអូនណែនជាមួយទេទៅសារប្រពន្ធខ្លួនឯងកំប៉ះពាល់មនុស្សស្រីក្នុងលោកជាការឆ្លើយតបលោកឌុងឆៃបានបញ្ជាក់ថាចុះខ្ញុំមានថាឲ្យអ្នកមីងឯងឯណាខ្ញុំគ្រាន់តែទៅសារមនុស្សខ្ញុំស្រឡាញ់តែបាទដោយឡែកមតិមួយចំនួនទៀតលើកឡើងថា នៅស្រុកខ្មែរឥឡូវមនុស្សស្រីចេះផឹកកៅសិបប្រាំបួនភាគរយហើយពូអញ្ចឹងប្រហែលកៅសិបប្រាំបួនភាគរយហ្នឹងអត់សូវពេញចិត្តមានខ្ញុំដែរពូចេះការឆ្លើយតបលោកឌុងឆៃបានបញ្ជាក់ថាចុះខ្ញុំមានថាឲ្យអ្នកមីងឯណាខ្ញុំគ្រាន់តែទៅសើមនុស្សដែលខ្ញុំស្រឡាញ់តើអ្នកមីងថៃនៅក្នុងអរ៉ាព្រមទាំងមានពាក្យពេចន៍ច្រើនដែលបានចូលមិនចេញមតិវិញ្ញាណនៅក្នុងការផុសរបស់លោកឌុងឆៃផងដែរ បាទប្រិមិត្តនេះគឺតកតើនឹងការចាប់អារម្មណ៍ទៅលើលោកឌុងឆៃបាទគ្រាន់តែតែសើភរិយាថាអត់ចេះផឹកបាទក៏ប៉ះពាល់បាទប៉ះពាល់នឹងអតីតភរិយាមុនណាដោយការពីកន្លងទៅនឹងបានលើកឡើងថាផឹកស្រាអីដាច់ជប់អីជាដើមទេក៏មានបងប្អូនជាច្រើនក៏ខមមិនថាហាក់បីដូចជាផ្លែផ្កាដូចដងអីជាដើមហើយលោកឌុងឆៃក៏បានបញ្ជាក់ហើយថាលោកមិនបានផ្លែផ្កាឲ្យអ្នកណាអីនោះទេ ក្រាន់តែសើមនុស្សស្រីដែលខ្លួនស្រឡាញ់ក៏ខកដែររយ៉ាងណាអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះ